វីដេអូនេះផ្ញើជូនបងប្អូនស្រីស្រីគ្នាយើងចាបុរសក៏អាចស្ដាប់បានដែរជួនកាលទៅគាត់អាចយកជាកំណត់សម្រាប់ចង់ដឹងពីអីពីនារីនារីអញ្ចឹងណាOK អញ្ចឹងថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូជាពិសេសមួយជូនទៅបងប្អូនជាស្ត្រីគ្នាយើងនារីនារីជាពិសេសបងប្អូនជំនាន់ក្រោយ Gen Z ឬក៏ Gen Alpha Gen អីចឹងទៅអឺមយើងឃើញហើយសង្គមយើងពីមុនរហូតមកដល់បច្ចុប្បន្ននេះស្ត្រីនៅតែជាផ្ទាំងស៊ីបរបស់គេនិយាយទៅគឺថាមានបញ្ហាអីកើតឡើងលើស្ត្រីគឺស្ត្រីខុសហើយភាគច្រើនណាហ្នឹងហើយគេចេះតែបន្ទោសនេះបន្ទោសនោះឧទាហរណ៍ស្ត្រីត្រូវបានគេធ្វើបាបបៀតបៀនផ្លូវភេទអីជាដើមគាត់ថាមកពីយើងនឹងស្លៀកពាក់សិចស៊ីឬក៏លិចលើលិចក្រោមឬក៏ឲ្យដៃគេអីចឹងទៅខុសទៀតណាទាំងដែលស្ត្រីខ្លួនឯងហ្នឹងគឺជាជនរងគ្រោះត្រូវទេចានៅពេលដែលមានបញ្ហាផាត់ក្បត់បរិសុភេទផាត់ក្បត់គេថានេះជារឿងធម្មតាចាតែនៅពេលដែលស្ត្រីជាប្រពន្ធនេះជាភរិយាដែលផាត់ក្បត់វិញគេថាយើងមិនកាកៃស្រីមិនល្អចេះមួយចេះពីរអូគ្រប់សពបែបយ៉ាងចាឃើញអត់មនុស្សស្រីចាំតែខុសរហូតហ្នឹងហើយហើយបើសិនជាករណីឈានដល់ការលែងលះនៅពេលដែលបាយបាក់ណាខាងប្រុសសុំលែង OK បាយគ្នាធម្មតាមានគ្រួសាររៀងៗខ្លួនឬក៏ធ្វើអីរៀងៗខ្លួនចឹងទៅតែបើជាខាងស្រីសុំលែងវិញណាហើយខាងប្រុសអត់ព្រមណាខាងស្រីហ្នឹងវាចង់និយាយថាអាចនឹងប្រឈមទៅនឹងបញ្ហាដល់អាយុជីវិតរបស់គាត់ដោយសារតែភ្លើងប្រច័នអីជាដើមចឹងទៅអញ្ចឹងត្រឡប់មកវិញគឺធ្វើជាមនុស្សស្រីគឺមានបញ្ហាច្រើនមែនតើហានិភ័យក៏ច្រើនដែរអញ្ចឹងសួរថាយើងចង់កើតជាស្រីអត់ហើយយើងមានមោទនភាពជាស្ត្រីអត់សម្រាប់ខ្ញុំខ្ញុំនៅតែមានមោទនភាពជាស្ត្រីប៉ុន្តែជាស្ត្រីដែលយើងអាចមានមោទនភាពបានហ្នឹងតតែយើងមានគុណសម្បត្តិណាគុណសម្បត្តិមួយចំនួនដែលខ្ញុំនឹងរៀបរាប់នៅក្នុងវីដេអូហ្នឹងអឺជាទូទៅយើងមិនបន្ទោសថាស្ត្រីដែលគាត់អត់មានចំណេះដឹងឬក៏គាត់មិនមានការគិតស៊ីជម្រៅអីដែលជាជនរងគ្រោះទេប៉ុន្តែយើងឃើញភាគច្រើនយើងពិតជាទទួលស្គាល់ថាភាគច្រើនអ្នកដែលរងគ្រោះដោយអំពើអយុត្តិធម៌ទាំងអស់ហ្នឹងមានមានអ្នកខ្លះគាត់អ្នកមានចំណេះដឹងក៏គាត់រងគ្រោះដែរប៉ុន្តែគ្រាន់តែយើងឃើញពាក្យតិចណាអញ្ចឹងភាគច្រើនគឺស្ត្រីដែលគាត់អត់សូវទទួលបានចំណេះដឹងខ្ពង់ខ្ពស់ឬក៏គាត់អឺគេហៅថាមានកំសោយឬនៃហិរញ្ញវត្ថុផ្ទាល់ខ្លួនណាមានន័យថាគាត់ពឹងផ្អែកទៅលើបុរសជាប្តីច្រើនជាងឬក៏ដៃគូច្រើនជាងដែលថាគាត់អត់អាចមានលទ្ធភាពរកប្រាក់ចំណូលបានបានចំខ្លួនឯងរស់ឬក៏ចិញ្ចឹមគ្រួសារទាំងមូលអញ្ចឹងចំចង់គឺថាយើងរឹងអត់សូវមានអត្ថភាពទេឬក៏យើងអត់សូវហ៊ានមាត់កមួយគេទេអញ្ចឹងណាអញ្ចឹងដើម្បីកាត់បន្ថយហានិភ័យក្នុងនាមជាមនុស្សស្រីដែលរស់នៅក្នុងសង្គមដែលគេហៅថាមនុស្សស្រីធ្វើអីក៏ខុសហ្នឹងគឺទី1ខ្ញុំលើកទឹកចិត្តឲ្យបងប្អូននារីនារីឬក៏ស្រីស្រីគ្នាយើងហ្នឹងគឺស្វែងរកចំណេះជំនាញខ្លួនឯងណាចាទោះបីយើងចង់ធ្វើអីក៏ដោយឲ្យចេះអក្សរសិនមកណាចេះរៀនចេះសូត្រដឹងអីស្រាវជ្រាវអីខ្លះទៅកុំឲ្យឆាប់ជឿគេពេកឬក៏កុំឲ្យធ្វើអីមួយដែលថាវាខុសណាឧទាហរណ៍ជាក់ស្ដែងសាមញ្ញចុះបើសិនជាយើងចង់ប្រើប្រាស់ផលិតផលថែរក្សាសម្រស់ក៏យើងដឹងពីត្រូវពិចារណាថាតើគួរទិញឬក៏អត់ផលិតផលហ្នឹងវាអាចប៉ះពាល់ដល់សុខភាពដល់អាយុជីវិតរបស់យើងថ្ងៃក្រោយអត់ឃើញទេហ៎យ៉ាងហោចណាស់ក៏យើងមាន basic skill ក្នុងការចិញ្ចឹមកូនថែទាំកូនកុំឲ្យមានបញ្ហាទៅសួរតាមក្រុមតាម social media អីចឹងណាហ្នឹងហើយអាហ្នឹងគឺជាចំណេះដឹងចំណេះជំនាញដែលយើងត្រូវមានក្នុងនាមជាស្ត្រីដើម្បីកុំឲ្យខ្លួនឯងក្លាយទៅជាជនរងគ្រោះចាទី2បើយើងមានចំណេះជំនាញហើយខ្ញុំគិតថាការងារមុខរបរនឹងមកតាមក្រោយឯងចង់ចង់ទោះបីការងារធំដុំឬក៏តូចតាចក៏ដោយគឺយើងអាចមានលទ្ធភាពក្នុងការរកប្រាក់ចំណូលខ្លះយើងអាចយើងមិនចាំបាច់ត្រូវពឹងមនុស្សប្រុសទាំងស្រុងនេះត្រូវទេចារកបានតិចក្តីច្រើនក្តីវាជាប្រាក់ចំណូលដែលយើងមានលទ្ធភាពយើងប្រើសមត្ថភាពចំណេះជំនាញបើយើងយកទៅអឺធ្វើការមកទទួលបានប្រាក់ចំណូលមកអញ្ចឹងយើងមានគេហៅថា power ក្នុងការសម្រេចចិត្តនៅក្នុងគ្រួសារយើងមានសិទ្ធិអំណាចក្នុងការសម្រេចចិត្តឬក៏និយាយស្ដីតស៊ូមតិអីបានខ្លះហើយត្រូវទេមិនឲ្យយើងតវ៉ាមួយប្តីតែពេលខ្លះការសម្រេចចិត្តខ្លះគឺដោយសារតែអា power និងអា finance ហ្នឹងឯងការហិរញ្ញវត្ថុកាលណាហិរញ្ញវត្ថុរបស់យើងគ្រឿងគ្រាន់បើគឺទឹកមាត់ប្រៃហើយត្រូវទេអញ្ចឹងយើងត្រូវទទួលស្គាល់ចំណុចហ្នឹងទាំងអស់គ្នាទី3កិរិយាមារយាទអីយ៉ាងវត្តអីផ្សេងផ្សេងចឹងទៅអញ្ចឹងខ្ញុំដឹងថាមនុស្សយើងកើតមកទោះបីជាមានភេទស្រីដូចគ្នាក៏ដោយប៉ុន្តែចរិតលក្ខណៈកិរិយាមារយាទអីផ្សេងផ្សេងហ្នឹងគឺវាត្រូវបាន shape ដោយអឺគ្រួសារយើងមួយផ្នែកឬក៏បរិស្ថានជុំវិញយើងហ្នឹងហើយមួយផ្នែកទៀតគឺវាមក original ពីធម្មជាតិតែម្ដងឧទាហរណ៍ថាយើងកើតមកជាមនុស្សស្រីដែរប៉ុន្តែយើងអត់ចេះធ្វើម្ហូបទេយើងអត់ចូលចិត្តធ្វើម្ហូបទេអ្នកខ្លះទៅអត់ចូលចិត្តការរៀបចំផ្ទះសម្បែងទេអ្នកខ្លះទៅអត់ចូលចិត្តរៀនទេគាត់ចូលចិត្តរកស៊ីអីចឹងទៅអ្នកខ្លះគាត់ចូលចិត្តតំណាក់តំណងជាមួយមនុស្សអ្នកខ្លះទៀតទៅគាត់អត់សូវចូលចិត្តតំណាក់តំណងមួយមនុស្សប៉ុន្តែគាត់អាចធ្វើអីផ្សេងបានអញ្ចឹងណាចាអញ្ចឹងអាចរិតលក្ខណៈរបស់មនុស្សយើងនឹងវាខុសៗគ្នាប៉ុន្តែអីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាផ្ដោតគឺថាយើងកើតមកយ៉ាងហោចណាស់ក៏យើងមាន ចំណុចខ្លាំងណាមួយនៅក្នុងខ្លួនរបស់យើងដែរឧទាហរណ៍ថាយើងកើតមកយើងជាមនុស្សស្រីប៉ុន្តែយើងអត់សូវចេះធ្វើម្ហូបអីឬក៏យើងអត់ចូលចិត្តធ្វើម្ហូបហ្មងយើងអាចធ្វើអីផ្សេងបានអត់ចាមានន័យថាការងារផ្ទះយើងអត់សូវចំណាប់ទេប៉ុន្តែមិនប្រកាសថាយើងអត់ចំណាប់រឿងអីផ្សេងណាជួនកាលយើងបកកែតំណតំណងបកកែនិយាយជាមួយអ្នកដតីមានន័យថាបញ្ចុះបញ្ចូលអ្នកដតីចាអញ្ចឹងជាពិសេសអ្នកធ្វើការផ្នែកលក់នឹងឯងអញ្ចឹងគាត់អាចរកចំណូលតាមរយៈការនិយាយស្ដីការប្រស្រ័យតាក់ទងនឹងឯងឃើញទេចាអញ្ចឹងយើងប្រើអាភាពខ្លាំងរបស់យើងនេះក្រៅពីចំណេះជំនាញយើងត្រូវដឹងអាកប្បកិរិយារបស់យើងអឺគេហៅថាបុគ្គលិកលក្ខណៈរបស់យើងនឹងប្រើភាពខ្លាំងយកមកប្រើយកមកឲ្យឲ្យអស់ពីសក្តានុពលរបស់ខ្លួនឯងណាហ្នឹងហើយចេះគ្រប់អ្នកដតីចាសម្ដីសម្ដៅឲ្យសមរម្យពីរូបពីសារមកមិនចាំបាច់តតុនលវនអីអត់ពេកទេមិនបាច់ទេត្រឹមឲ្យយើងភាសាតំណតំណងគ្នាធម្មតាធម្មតាឲ្យតែគ្រប់ចេះគោរពឲ្យតម្លៃអ្នកដតីចេះដឹងខុសដឹងត្រូវចាស់ទុំទៀបខ្ពស់អីទៅបានហើយខ្ញុំគិតថាហ្នឹងឯងគឺជាគុណសម្បត្តិរបស់មនុស្សស្រីដែលយើងចាំបាច់ត្រូវតែមានបើសិនជាយើងអត់ជាមនុស្សដែលអត់សូវមានក្រមសីលធម៌អត់ដឹងរបៀបរបបនៃការរស់នៅមិនដឹងចាស់មិនដឹងទុំអីពេលខ្លះយើងពិបាកយើងពិបាកក្នុងការចូលនៅក្នុងសង្គមជាមួយគេណាចំណុចសំខាន់មួយទៀតហ្នឹងគឺថាការចេះរៀបចំទុកដាក់ខ្លួនមានន័យថាការស្លៀកពាក់ការតុបតែងខ្លួនការចេះជ្រើសរើសសម្លៀកបំពាក់ឬក៏របស់របរប្រើប្រាស់អីផ្សេងៗណាទៅតាមកម្មវិធីទៅតាមអឺពេលវេលាអីផ្សេងៗណាអាហ្នឹងក៏សំខាន់ដែរសម្រាប់សម្រាប់មនុស្សស្រីខ្ញុំគិតថាជំនាញហ្នឹងគឺជាជំនាញមួយដែលជាគុណសម្បត្តិរបស់មនុស្សស្រីដែរអញ្ចឹងកាលណាយើងចេញទៅក្រៅយើងអត់ចេះតុបតែងខ្លួនយើងអត់ចេះរៀបចំខ្លួនពេលខ្លះវាពិបាកដែរគេថាមនុស្សយើងកុំវាតម្លៃមនុស្សតែសម្បកក្រៅប៉ុន្តែអឺជាទូទៅពេលដែលយើងចេញទៅក្រៅទំនាក់ទំនងអីផ្សេងៗជាពិសេសមនុស្សស្រីហ្មងគឺគេឲ្យតម្លៃទៅលើអាកត្តាខាងក្រៅហ្នឹងច្រើនណាស់គេគ្រាន់តែកន្លែងមើលទៅគេដឹងថាអូយើងហ្នឹងជាមនុស្សចេះរៀបចំបើយើងអត់ចេះរៀបចំខ្លួនចុះផ្ទះសម្បែងយើងមិនដែរចុះការងារយើងមិនដែរឧទាហរណ៍អញ្ចឹងណាបើសិនជាយើងទៅកធិកធៈមកទៅមិនចាំបាច់តអាវ brand ឬក៏ថ្លៃថ្លៃអីបើយើងអាកន្លែងការចេះរៀបចំខ្លួនឡើងហ្នឹងគឺខ្ញុំបញ្ជាក់តិចថាអាវទៅជួក៏ដោយអាវអីក៏ដោយខោអីក៏ដោយឬក៏របស់លំសម្ភារៈអីថោកថោកក៏ដោយឲ្យតែយើងចេះរៀបចំឲ្យសមនឹងខ្លួនយើងខ្លួនប្រាណរបស់យើងរូបរាងកាយរបស់យើងអាហ្នឹង OK អញ្ចឹងណាអញ្ចឹងកាលណាយើងទៅទាំងអត់ដឹងថារៀបចំខ្លួនវាមិនឲ្យសមជាមួយកម្មវិធីសមជាមួយនឹងរូបរាងកាយរបស់ខ្លួនឯងគេអាចវាតម្លៃថាយើងជាមនុស្សដែលប្រហែលជាការងារនឹងខ្ជិះខ្ជាដូចគ្នាទៅអត់ចេះរៀបចំអត់មានសណ្ដាប់ធ្នាប់អញ្ចឹងការងារដែលគាត់ធ្វើឬក៏ផ្ទះសម្បែងរបស់គាត់នោះក៏អញ្ចឹងដូចគ្នាដែរអញ្ចឹងគេវាតម្លៃតាមនឹងដែរអញ្ចឹងកាលណានៅពេលដែលយើងចេះគេហៅថាវិចខ្ចប់ខ្លួនឯងចេះសម្រិតសម្រាងតែងខ្លួនតុបតែងរៀបចំខ្លួនជាគុណសម្បត្តិមួយរបស់មនុស្សស្រីហើយអត់មានអ្នកណាគេហ៊ានមើលងាយយើងឬក៏វាតម្លៃយើងឯងព្រោះយើងចេញមកគឺប្លង់បានន័យថាមនុស្សហ្នឹងគឺគេហៅថាគេមើលមកគឺ first glance ហ្នឹងគឺកន្លែងមួយផ្លែទៅគេដឹងថាអូម្នាក់ស្រីហ្នឹងគឺគាត់ចេះរៀបចំខ្លួនបានន័យថាគាត់ម៉ត់ចត់ណាអឺគាត់ស្រឡាញ់ខ្លួនឯងគាត់ឲ្យតម្លៃលើខ្លួនឯងគាត់ឲ្យតម្លៃមនុស្សជុំវិញខ្លួនឃើញទេអញ្ចឹងអាកតាទាំងអស់ហ្នឹងឯង1 2 3 4នេះខ្ញុំគិតថាជាគុណសម្បត្តិដ៏សំខាន់ជាគោលណានៅមានកត្តាជាច្រើនទៀតប៉ុន្តែខ្ញុំនិយាយថាគោលចម្បង4កត្តាហ្នឹងដែលខ្ញុំគិតថាបងប្អូននារីយើងគួរតែពិចារណាហើយរៀបចំខ្លួនឡើងវិញធ្វើម៉េចឲ្យយើងមានអា4ហ្នឹងដើម្បីឲ្យក្លាយទៅជាមនុស្សស្រីដែលមិនងាយរងគ្រោះនៅក្នុងអឺសង្គមដែលចូលចិត្តវាតម្លៃថាមនុស្សស្រីចាំតែខុសណាOK អញ្ចឹងវីដេអូយើងគឺមានប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូក្រោយ bye bye.